នំម៉ូឈីនេះគឺខ្ញុំធ្វើមកច្រើនដងហើយប៉ុន្តែចំពោះម៉ូតនេះវិញគឺខ្ញុំធ្វើជាលើកទី2បងប្អូនលើកទី1គឺខ្ញុំបានធ្វើជាមួយនឹង ស្នូលត្រាវប៉ុន្តែថ្ងៃនេះលើកទី2ខ្ញុំធ្វើជាមួយនឹង ស្នូល ជាភេទ ស្នូល សណ្តែកក្រហមបងប្អូនថារសជាតិរបស់វាពេលដែលយើងធ្វើរៀបចំហើយអញ្ចឹងគឺថាមួយយ៉ាងម្នាក់ចំពោះរសជាតិត្រាវយើងញ៉ាំបែបរៀងទន់ទន់ស្អិតល្មួតត្រូវជាមួយនឹងគ្រឿង ស្នូល បែបហ្នឹងគឺឆ្ងាញ់មួយយ៉ាងហើយខ្ញុំធ្វើជាមួយនឹង ស្នូល សណ្តែកក្រហមបែបនេះបងប្អូនគឺញ៉ាំទៅឈ្ងុយជាមួយនឹងសណ្តែកនិយាយទៅពីរសជាតិហ្នឹងសម្រាប់បងប្អូនដែលចូលចិត្ត ស្នូល ជាភេទ ស្នូល សណ្តែកគឺយើងអាចធ្វើជាភេទ ស្នូល សណ្តែកក៏បានឬក៏ ស្នូល ត្រាវក៏បានដែរពេលដែលញ៉ាំគឺឆ្ងាញ់ដូចគ្នាទេហើយ ស្នូល នេះវិញគឺខ្ញុំបានយកសណ្តែកហ្នឹងទៅចំហុយឲ្យឆ្អិនបន្ទាប់មកខ្ញុំថែមគ្រឿងផ្សំបញ្ចូលគ្នាមានដូចជាស្ករសខ្ញុំដាក់50ក្រាមហើយអំបិលបន្តិចខ្ទិះដូងខ្ញុំដាក់160មីលីលីត្រសណ្តែកខ្ញុំបានចំហុយឆ្អិនហ្នឹងគឺទម្ងន់របស់វា190 190ក្រាមបងប្អូនស្មើនឹងមួយខាំ9បងប្អូនអាចដាក់2ខាំក៏បានដែរហើយខ្ញុំយកគ្រឿងទាំងអស់ហ្នឹងទៅកិនវាឲ្យម៉ត់ចឹងទៅយើងចាក់ចូលក្នុងខ្ទះធំមួយមុនដំបូងគឺខ្ញុំបើកភ្លើងរៀងខ្លាំងដែរបន្ទាប់ពីសណ្តែកហ្នឹងវារៀងដាច់ជាខ្ទិះដូងវារៀងស្អិតល្មួតចូលគ្នាទៅខ្ញុំបន្ថយភ្លើងវិញខ្ញុំបើកភ្លើងតិចតិចល្មមទេហើយយើងបន្តកូររហូតដល់តែស្នូលរបស់យើងវាស្អិតល្មួតចេញក្លិនឈ្ងុយមកគឺរួចរាល់ហើយខ្ញុំមកលាយផ្នែកម្សៅធ្វើសបកនំនេះខ្ញុំប្រើម្សៅអង្ករដំណើប150ក្រាមម្សៅពោតខ្ញុំដាក់45ក្រាមស្ករស20ក្រាមខ្ទិះដូង230មីលីលីត្រលាយជាមួយនឹងអំបិលបន្តិចដែរបងប្អូននិយាយទៅគ្រឿងផ្សំអីហ្នឹងគឺខ្ញុំបានទៅសេនៅក្នុងវីដេអូហ្នឹងហើយបងប្អូនអាចគ្រាន់តែថត screen បន្តិចទុកមើលទៅក៏បានកុំឲ្យពិបាកយើងសើហើឬក៏យើងមើលវីដេអូហ្នឹងចុះឡើងចុះឡើងញ៉ៃញ៉ៃហើយបន្ទាប់ពីខ្ញុំបានកូរម្សៅហ្នឹងវានេះបងប្អូនវារលាយសព្វចូលគ្នាចឹងហើយខ្ញុំថែមប្រេងឆាមួយស្លាបព្រាបាយប្រេងឆានេះយើងអាចជំនួសដោយប៊ឺសាបក៏បានដែរយើងយកប៊ឺទៅរំលាយទៅចាំយកមកលាយក្នុងម្សៅមុននឹងខ្ញុំយកម្សៅនេះទៅចំហុយខ្ញុំបានលាបប្រេងឆានៅក្នុងចានចំហុយនឹងបន្តិចដែរកុំឲ្យម្សៅរបស់យើងពេលដែលឆ្អិនទៅវាស្អិតជាប់នឹងចានខ្លាំងពេកម្សៅដែលខ្ញុំលាយនេះដើម្បីឲ្យប្រកាសថាម្សៅនឹងវាស្មើសាច់គ្នាបានល្អមុននឹងខ្ញុំដាក់ចំហុយខ្ញុំច្រោះសិនបងប្អូនយើងច្រោះចឹងទៅគឺថាប្រកាស100%ហ្មងសាច់ម្សៅរបស់យើងដឹងតែស្មើសាច់គ្នាបានល្អហើយហើយខ្ញុំដាំទឹកក្តៅឲ្យពុះដាក់ចំហុយម្សៅនេះរយៈពេល20នាទីទៅ25នាទីគឺឆ្អិនហើយបងប្អូនអាចប្រើពេលរៀងយូរជាងនឹងអាស្រ័យទៅលើការបើកភ្លើងហ្គាសដូចគ្នាដែរហើយយើងទុកម្សៅនឹងឲ្យវាចុះត្រជាក់សិនឲ្យវាត្រជាក់បានល្អហ្មងបងប្អូនចុះត្រជាក់បាន100%ពេលតែសាច់ម្សៅរបស់យើងវាលែងក្តៅគឺយើងអាចយកម្សៅហ្នឹងមកច្របាច់វាប្រហែលជា2ទៅ3នាទីឲ្យសាច់ម្សៅហ្នឹងវាស្អិតល្មួតចូលគ្នាម្ដងទៀតមកគឺបានហើយហើយសាច់ម្សៅយើងវាស្អិតល្មួតជាដុំតែមួយចឹងបងប្អូនគឺថាងាយស្រួលធ្វើម៉ូតនំណាស់ហើយម៉ូតនំរបស់យើងពេលដែលធ្វើទៅគឺឃើញអាឡងស្អាតអត់មានឃើញម្សៅនៅដុំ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 អីទេចំពោះនំថ្ងៃនេះដែរខ្ញុំធ្វើបានតែ4នំទេដោយសារខ្ញុំខ្ជិលវាច្រប់វាខ្ចប់ច្រើនដងបងប្អូនបងប្អូនអាចធ្វើតូចតូចក៏បានគាត់ថាខ្ញុំខ្ជិលវាខ្ចប់ច្រើនដងអញ្ចឹងគឺខ្ញុំកាត់ម្សៅតែ4ដុំទេហើយយើងមូលម្សៅមួយដុំមួយដុំហ្នឹងជាដុំមូលមួយស្អាតអញ្ចឹងទៅចាំយកមកវាខ្ចប់ជាមួយនឹងគ្រឿងស្នូលគ្រឿងស្នូលនេះវិញគឺថាមិនចាំបាច់ថាតបងប្អូនអ្នកគ្នារកទិញជាមួយនឹងជាប្រភេទសណ្តែកក្រហមអញ្ចឹងទៅយើងអាចធ្វើសណ្តែកខៀវក៏បានសណ្តែកបាយក៏បានឬក៏បងប្អូនចូលចិត្តត្រាវយើងធ្វើស្នូលត្រាវក៏បានដែរម្សៅដែលខ្ញុំប្រឡាក់នៅលើសាច់នំគឺខ្ញុំប្រើម្សៅអង្ករដំណើបលីងឆ្អិនយើងដាក់នៅលើសាច់នំកាន់ញ៉ាំគឺ